បាទព្រោះយើងប្រកាន់នៅចំហខាឃើញអីថានឹងបាទឃើញមិនថាអញ្ចឹងបាទកញ្ចក់ឆ្លោះមកបាទរូបយ៉ាងម៉េចគឺឃើញមុខមាត់រូបរាងអញ្ចឹងបាទស្របតាមអនុសាសន៍របស់ពុទ្ធរបស់សម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជាហើយយើងទាំងអស់គ្នាដែលជាក្រុមការងារក្នុងវេទិកាតំណាងរាស្ត្រក្រៅពុទ្ធសំទោសវេទិកាខ្ញុំចង់ឲ្យអ្នកដឹងគឺតាអនុវត្តបានយ៉ាងខ្ជាប់ខ្ជួននៅអនុសាសន៍ប្រមុខរាជរដ្ឋាភិបាលដែលផ្ដាំផ្ញើកាលពីថ្ងៃទី14ខែមករា2020កន្លងទៅបាទនៅឯជំនួបបាទរវាងអ្នកសារព័ត៌មាននិងបាទនាយករដ្ឋមន្ត្រីរាជការក្រមអធិបតីភាពនាយករដ្ឋមន្ត្រីបាទបាទគឺកុំបំពេញសិទ្ធិអ្នកដទៃបាទកុំបំភ្លៃការពិតបាទនេះជាអាក្រោះដែលសម្ដេចនាយកលោកផ្ដោតជូនអ្នកសារព័ត៌មានក៏ដូចជាមន្ត្រីរាជការប៉ុន្តែក្នុងតលហេកទាំងអស់មកដល់ម៉ោងនេះសម្ដេចនាយកលោកតែងតែដាស់តឿនដល់មន្ត្រីញយញយហើយក៏លើកឡើងពីចរិតរឹកពីបែបមន្ត្រីលេងលើមបាទនឹងបែបមន្ត្រីកទេធំបឡំដេកបែបមន្ត្រីជើង10មន្ត្រីជើងអីកន្លងមកហ្នឹងណាបាទនៅតែមិនទាន់មានមន្ត្រីដែលទទួលភារកិច្ចបាទក្នុងការបង្ហាញព័ត៌មានជាសាធារណៈដល់អ្នកសារព័ត៌មានឬក៏មហាជននៅតែរួញក្បាលនៅតែលេងលើមដដែលបាទហើយទាំងទៀតខ្ញុំចាំបានច្បាស់ណាគឺសម្ដេចលោកជំរុញឲ្យមន្ត្រីដែលមានសិទ្ធិសម្រេចធំធំបាទបាទមន្ត្រីដែលមានសិទ្ធិសម្រេចធំធំដូចជាអភិបាលខេត្តចង្វាយស្រុកបានចង់និយាយថាប្រធានអង្គភាពមកប្រធានអង្គភាពឬប្រធានស្ថាប័នបាទត្រូវហ៊ានប្រឈមមុខបាទបកស្រាយនិយាយការពិតជាមួយអ្នកសារព័ត៌មានដើម្បីឲ្យអ្នកសារព័ត៌មានលោកនិយាយទៅឲ្យចំគោលដៅកុំឲ្យនិយាយឲ្យចោលប្រកាន់ថាអ្នកសារព័ត៌មានចេះតែបំភ្លើតបំភ្លៃបំប៉ោងឬក៏បញ្ឆេះការពិតបាទបាទអញ្ចឹងមកដល់មកនេះក៏អត់ទាន់ឃើញមន្ត្រីណាមួយភ្ញាក់លឹកអឺនុសាសដល់ពងពោះរបស់ប្រមុខរាជសម្ដេចយុវដែរឃើញតែមួយទេគឺថាអាបាខែកំពង់ធំបន្តិចទៀតដល់ហើយគឺថាអាយដំសឹកលូលោកអនុវត្តបានល្អណាស់សូមកោតសរសើរបាទក្នុងនាមយើងជាអ្នកសារព័ត៌មានហើយក្នុងនាមយើងជាប្រជាពលរដ្ឋហើយក៏ជាសមាជិកនៃប្រជាពលរដ្ឋក្នុងខេត្តកំពង់ធំដែរបាទបាទអញ្ចឹងឃើញអភិបាលខេត្តរបស់ខ្លួនឬឃើញថ្នាក់ដឹកនាំរបស់ខ្លួនឃើញម៉ែឪរបស់ខ្លួនលោកអនុវត្តបានល្អតាមច្បាប់ផងក៏ដូចជាអនុវត្តបានល្អតាមបទបញ្ជារបស់រាជរដ្ឋាភិបាលផងក៏យើងមានតែការកោតសរសើរលើកទឹកចិត្តជូនលោកធ្វើតទៀតប៉ុន្តែមន្ត្រីដតៃទៀតអភិបាលរាជធានីខេត្ត24ផ្សេងទៀតឬប្រធានស្ថាប័នក្រុងស្រុកបាទឃុំសកាត់ដតៃទៀតឬក៏អធិការស្នងការមេប៉ោះដតៃទៀតនិងជំនាញដតៃទៀតដោយអត់ទាន់ហ៊ានលើមុខលើមាត់មកនិយាយការពិតទេតួយ៉ាងដូចជាលោកស្នងការខេត្តកំពង់ធំអញ្ចឹងបាទដែលរងការលើកឡើងអំពីការលួចឡានរបស់គេទៅលុកបាទនឹងរឿងអាស្រូវផ្សេងផ្សេងទៀតយ៉ាងច្រើនប៉ុន្តែបាទស្នងការរូបនោះគឺលោកអុកកសលអត់បានចេញមុខមកបកស្រាយជាសាធារណៈជូនមហាជនទេអញ្ចឹងបានន័យថាអ្វីដែលជាការចោទប្រកាន់នឹងវារឿងពិត 100% បាទនេះជាការយល់ឃើញរបស់ខ្ញុំហើយងាកមកវិញដោយមុននឹងការផ្សាយនេះបន្តិចបាទលោកគ្រូកឹមសរឿនបាទជំរាបសួរលោកគ្រូបាទលោកបានប្រាប់ថាមានរឿងអធិការកើតឡើងមួយនៅក្នុងខេត្តកំពង់ធំពាក់ព័ន្ធនឹងស្ថាប័នសាសនាបាទតើរឿងនោះកើតនៅវត្តអីហើយរវាងស្អីនឹងស្អីមើលលោកគ្រូលើកឡើងតិចមកពួកខ្ញុំអត់ទាន់បានស្គាល់វត្តនឹងនៅឡើយទេបាទខ្ញុំសូមជម្រាបជូនតែម្ដងព្រោះគ្រប់ច្រើនដងឲ្យខាតពេលលោកចាបាទគ្រប់អីច្រើនពេកបាទចាស់ហើយបាច់គ្រប់ទេថ្មីកន្លងទៅនេះគឺខ្ញុំក៏ចាប់អារម្មណ៍ណាខ្ញុំក៏មានការកោតសរសើរផងដែរដែលអតិកោផ្ទុះនៅក្នុងវត្តប្រយោប្រំសឹងតែស្រយោស្រយោស្រយោស្រខ្លះទេ